តនជុនរឿមតនសៃជាណនេភិទទី14រហូតដល់ឆ្នាំ1995ប្រទេសយើងកាន់តែមានការរៀបចំរៀបចំការលើកស្ទួយអ្នកមានចំណេះដឹងឲ្យខាងសមាគមអ្នកនិពន្ធខ្មែរដែលមានលោកយូប៊ូជាប្រធានបាននាំគ្នាខិតខំប្រៀបចំ អាមេរិកការប្រឡងប្រចាំជុកពីរង្វាន់ប្រសិទ្ធិហនុរិនឹងពីនរង្វាន់7មិខរ៉ែដោយប្រកាសឲ្យរង្វាន់1000ដុល្លារសម្រាប់អ្នកច្នៃលេខ1ហើយអ្នកច្នៃបន្តក្នុងចំនួន5លេខគឺបាន800ដុល្លារ500ដុល្លារ300ដុល្លារនិង200ដុល្លារសម្រាប់ខ្ញុំរឿងកតញ្ញូຫມុកຫມត់ມັນមិនជារឿងអបាយដែលខ្ញុំចង់បានទេដោយសែនតើខ្ញុំក្រហើយត្រូវទទួលរងបន្តគ្រោះថ្នាក់តែម្នាក់ឯងទី អយុត្តិបានលើថាមានការប្រឡងបានເປັນរង warn ហាយបានប្រាក់គឺខ្ញុំខំឆ្លិតទៅជប់សរសៃរឿងដាក់ប្រឡងនឹងគេហើយព្រោះពេលថ្ងៃខ្ញុំត្រូវសរសេអត្ថបទភាពយុនខ្ញុំអោយខកបេតផតរបស់ក្រុមផលិតកម្មសํานักល្អខ្ញុំក៏បានប្រឡងជាប់ពីរង warn ជាបន្ទាប់បន្ទោក្នុងចំណោមជ័យលាភី5លេខ្ញុំទទួលបានចំណាត់ថ្នាក់រហូតជួនការលេខ1ជួនការលេខ2ជួនការក៏លេខ5 ពេលនោះខ្ញុំក៏សនសម្មប្រាក់មួយចំនួនអាចមានលទ្ធភាពទៅផ្ទះមួយនៅម្ដំអូបាច់ក្អោហើយក៏សម្បាច់ផ្ទះពេញម្ដាយខ្មិចរបស់ខ្ញុំហើយនៅក្នុងឆ្នាំនេះខ្ញុំក៏ទទួលបានកូនស្រីមួយដែលខ្ញុំបានដាក់ឈ្មោះឲ្យនាងថាមើច័ន្ទរស្មីកែប៉ិតឈ្មោះដែលខ្ញុំចង់ដាក់ឲ្យកូននោះគឺចង់មានន័យថានាងជាប្រះច័ន្ទដែលមានរស្មីដ៏ស្រស់ស្រត្រតនបំភ្លឺជីវិតខ្ញុំ អ្នកជាបុគ្គលមានតម្លៃបំផុតសម្រាប់ជីវិតខ្ញុំបន្តដែលសារខ្ញុំកំពុងនៅក្នុងបន្ទប់សំរែលោកគ្រូប៉ៃផ្ទះធ្វើសម្បត្តិកំណត់ឲ្យកូនខ្ញុំបានសិស្សសេះឈ្មោះច័ន្ទទៅជាច័ន្ទទៅវិញបន្តការកែសម្បត្តិកំណត់ពិបាកនេះតើឈ្មោះកូនខ្ញុំត្រូវសិស្សសេះបែបនេះរហូតតែប៉ៃដែលខ្ញុំសំបាច់ផ្ទះចេញទៅម្ដាយខ្មែរបងថ្លៃខ្ញុំគ្មានអ្វីទីអង្គទីគាត់ក៏បានសំអ oi ម្ដាយខ្មែរខ្ញុំ លោកផ្ទះចែកកូនគ្រប់គ្នាឲ្យហើយតើមណៃគ្នាខ្ញុំលោកផ្ទះនៅចិត្តផ្សាដូចមិនមិនអំឡ័យគួរសំដៅគាត់បានតែងដេកនៅបាយចានខែកកណ្ដាលឲ្យកូនទី1ធំជាងគេបន្ទាប់មកកូនទី2ដែលបានដេកដែលមានផ្ទះស្រាប់ចំណាច់បដៃខ្ញុំដែលជាកូនបើបានត டை តផ្ទៃគ្នាផ្ទះផ្ទៃហើយដេកក៏ទៅជាងគេទីខ្ញុំត្រូវរកប្រាក់សងផ្ទះដល់ខ្លួនឯងដឹងនោះនៅជាប់គ្នាទាំងអស់ ត្រូវដល់ផ្លូវចុះតែមួយ room នេះខ្ញុំបានតែធ្វើរបស់ទុកសិនព្រោះខ្ញុំមិនផ្ទះនៅអស់បែកក្អមហើយបិញនោះម៉ាក់ខ្ញុំនិងម៉ាក់មីក៏មកនោះនៅជាមួយខ្ញុំជុំនេះដើម្បីជួយមើលថែខ្ញុំដែលនៅសុខសាយចិត្តធ្វើអ வை មិនតាន់បែជីវិតខ្ញុំមិនខកពីទឹករលោម្ដងចូលម្ដងនេះមិននឹងនោះបែកតែខ្ញុំកំពុងបែកកូនចប់នឹងដៃធ្វើអ வை មិនតាន់បែ រោងពេបយនក៏ត្រូវដូររលំចេះបន្តបន្តដោយសារមានស្ថានីយ៍ទូរទស្សន៍រិះដោះដាល់ឡានតើបគ្មានមនុស្សត្មើពេបយនតាមរោងពេបយនទីបិននោះខ្ញុំគ្មានកាងារធ្វើទៀតទេចំណាយស្វាមីខ្ញុំក៏នៅទៅជួយឲ្យវាមិនបានដတ်ដែរខ្ញុំសម្រេចចាត់លោកប្រទេសដើម្បីទៅដល់ការចំណាយក្នុងក្រូសស្ឯងតម្រាំខ្ញុំរឹងណាយរឹងជើងអាចរកកាងារធ្វើមិនបិននោះខាំងទូរទស្សន៍ សត្វមេណិបនផ្តល់ប្រចាំស្ថាននេះតបណិបនឯកជនដូចជាខ្ញុំត្រូវខំកែងងារធ្វើហើយប្រឡំលោកសសិដាច់ណៃសម្រាប់ជូនក៏ហូសម័យកាលដែរគ្មានមុខរបរបែបនេះទៀតទេភាសាតែខ្ញុំគ្មានប្រទេសនៅមកខ្ញុំក៏ត្រឡប់ទៅនោះនៅជាមួយប្អូនចំណានវិញចំណាយម្ដាយខ្មែរខ្ញុំក៏ត្រូវទៅនោះនៅជាមួយបងថ្លៃទី2របស់ខ្ញុំបាច់ចា៎ ហើយខ្ញុំក៏ត្រូវជួយផ្ទេរករឯកស្នាក់នៅដើម្បីរកកាងារថ្មីកូនស្រីតូចរបស់ខ្ញុំនេះដល់ជាចេះជ្រុលតាមម្ដងប្រហែលជាគេខ្លាចខ្ញុំទៅចោលគេមិននៅមួយថ្ងៃគេហើយមិនបើបានជួយខ្ញុំគ្មានកាងារថ្មីរស់ដល់មួយឆ្នាំតាមម្ដងខ្ញុំលក់ផ្ទះមួយចាយតរតែអស់ទូកប័ណ្ណចិះស្ប៉ាមៃរបស់ខ្ញុំมันអាចជួយសម្រាលការពិបាកក្នុងផ្ទះក្នុងនាមជាប្តីក៏ដែរ បងខ្ញុំនៅតែអរគុណកូនដែលបានផ្ដល់កូនស្រីដ៏គូឲ្យស្រឡាញ់ម្នាក់នេះដល់ខ្ញុំចាប់តាំងពីប្រសូតមកកូនស្រីរះស្មីមិនដែលធ្វើឲ្យខ្ញុំពិបាកក្នុងការចិញ្ចឹមបៃបាច់នេះទេអ្នកចិត្តខាំងមិនដែលទាំងដឹងថាផ្ទះខ្ញុំមានកូនតូចផងព្រោះកូនស្រីមិនដែលជុំធ្វើទុករំខានឲ្យមិនដែលអត់ងងុយដោយសារតែនាងសោះបែបគ្លៀនន័យអេអូអេអូឲ្យយើងដាំបានបើឆ្អែតក៏កេងលុកមក បតែរស្មីអាយុបានមួយឆ្នាំកន្លះចេះដែរចេះនិយាយស្នាប់គណិតមិនទៅខ្ញុំរកការងារបានធ្វើខ្ញុំចូលធ្វើការនៅមណ្ឌលបរមីស្ត្រីកម្ពុជាបន្តមកក៏បានមកធ្វើការនៅទូសណ្ឋាគារកុលទីណាស់វិញនៅក្នុងឆ្នាំ1999នៅសារខាងទូសណ្ឋាគារបានទទួលប្រាក់ខែសំរម្ងជាងកន្លែងចេះខ្ញុំត្រូវធ្វើការចាញ់យកបរមីឆ្ងាយឆ្ងាយទៅខ្ញុំសន្សំប្រាក់ខែ فاط មលមុំសង់ផ្ទះនៅលើដៃដែលម្ដាយគមីខ្ញុំចាច់ឲ្យហាងក៏ត្រុសនៅទីនោះដើម្បីបានផ្ញើកូនឲ្យម្ដាយគមីខ្ញុំជួយមើលហើយខ្ញុំត្រូវងើបតាំងໄປមក៤ទាបភ្លឺជិះម៉ូតូមកធ្វើការនៅភ្នំពេញជូនកាលតតែម៉ោង9ទៅ10យប់ទៅខ្ញុំបានទៅដាប់ផ្ទះប្រុសទៅចាញ់យកបរមីឬសម្ភីមិនអាចកំណត់ម៉ោងពេលបានទេត្រូវសម្រាប់លើធ្វើការចាប់នៅពេលណា ចំណែកស្មមីខ្ញុំក៏អាចចេញជួយខ្ញុំបានព្រមដឹកខ្ញុំទៅធ្វើការគ្រប់ទីកន្លែងជាមួយគ្នាព្រោះខ្ញុំអត់ចេះជិះម៉ូតូទេខ្ញុំអណិតកូនស្រីខ្លាំងណាស់នាងនៅតូចតែតែមានអាយុមិនឆ្នាំកំពុងត្រូវការក្តីស្រឡាញ់ថ្នាក់ថ្នមពីម្ដាយតែខ្ញុំមិនដែរបានផ្ដល់ឲ្យនាងទេខ្ញុំឆ្លាប់ទៅចិត្តនឹងមកខ្ញុំដែលគ្មានបេនីយោជ័យអបរំលងខ្ញុំតតតែសោះ តែយើងនៅផ្ទះចាំគ្នារាល់ថ្ងៃខ្ញុំមានបងប្អូនច្រើននេះក្រាន់តែមកគ្មានពេលនិយាយជាមួយខ្ញុំក៏ទៅចាត់ដําម្លឹងចោះតម្រាំកូនស្រីខ្ញុំដែលមានតែម្នាក់ឯងគ្មានបងគ្មានប្អូនហើយខ្ញុំគ្មានពេលវិលឲ្យនាងតតតែសោះមិនដឹងថានាងតចាត់យ៉ាងណាតែពេលជប់ខ្ញុំចាញ់ពេលធ្វើកម្មមកដាល់ផ្ទះម៉ោង10យប់រស្មីកេងលោកបាត់តាហាំងខ្ញុំបានតាមតលុយថាប់កូនព្រោះខ្លាចនាងភျាក់ បិព្រឹកខ្ញុំត្រូវភ្នាក់ໄປម៉ោង4ជាម៉ូតូទៅភ្នំពេញធ្វើការព្រោះខ្លាចស្ទះផ្លូវចូលធ្វើការមិនតាន់ម៉ោងចំណែករស្មីមិនតាន់ភ្នាក់ពីកេងទេហេតុនេះនឹងមិនបានឃើញមុខមិនដែររហូតតដល់ថ្ងៃអាទិត្យដែលជាថ្ងៃឈប់សម្រាកទៅមកដាក់កូនខ្ញុំបាននៅជាមួយគ្នាស្រាប់ទៅមួយខែខ្ញុំនឹងកុសបាននៅក្បែរគ្នាតែ៤ថ្ងៃប៉ុណ្ណោះ រតនវស័យភ្លេងថ្្លាក់ចុកចុំទឹកប្រៀបបិញស្រ ாய் កងខែភេងខ្ញុំលឺត្រើហឹងកោអោយស្រិននោះខ្ញុំកេងអប់កូនសក់ទឹកភ្នេទីនេះគឺជាចំណបទមើលឃើញទៅវេស្រ ாய் លពងលើវកូនស្រីខ្ញុំត្រូវរស់នៅប្រៀបដូចជាកូនដែលត្រូវម្ដាយបោះបង់ចោលកូនខ្ញុំនៅតូចនេះនាងត្រូវកម្មដាយនៅមើថៃឋានថ្នោះដោយក្មេងតូចទៅ តែខ្ញុំមិនអាចផ្ដាប់ភាពកករណៃឲ្យកូនបានព្រោះខ្ញុំជាម្ដាយដែលត្រូវទទួលរ៉ាប់រងចិញ្ចឹមគ្រួសារទាំងមូលបើខ្ញុំមិននឹកបាច់ចាកដាក់បាយផ្ញើកូនឲ្យម្ដាយខ្មែកខ្ញុំមើលមកថ្ងៃទី2របស់ខ្ញុំក៏ននប់គ្នាមកពឹងផ្អែកលើខ្ញុំដូចមុនព្រោះផ្ទះនៅជួបគ្នីពេលនោះក៏មានកូនពីរអ្នកទេខ្ញុំត្រូវចិញ្ចឹមគ្រួសារគាត់ទាំងអស់6អ្នករមទាំងគ្រួសារខ្ញុំផងគឺ9អ្នក កបិទ្ធបងថ្លៃខ្ញុំក៏មានល្បីតើបគ្រោះតារគាត់ខ្វះខាតរហូតមកចំណាយខ្ញុំត្រូវផ្ញើកូនឲ្យម្តាយក្មេកជួយមើលថែតើបខ្ញុំត្រូវតែស៊ូទ្រាំចਿੰចាំគ្រោះតារបងថ្លៃខ្ញុំទាំងអស់ជីវិតខ្ញុំដូចជារោគពន្លឺនៃចិត្តក្តីសោកมันខើញសោះប្រុសខ្ញុំមិនបានតក់គ្រោះស្អីដេះត្រូវរែកពន់តាមម្នាក់ឯងរហូតបើប្រៀបធៀបជីវិតខ្ញុំនឹងកូនស្រីខ្ញុំការនៅពីក្មេងនាងរតត័យការជាងខ្ញុំតតទី ព្រះនាងជាកូនតែមួយធ្វើឲ្យកូនស្រីខ្ញុំខ្លាចទៅជាគ្មានស្ងៀមស្ងាត់សោះក៏ក្រតែតិចតិចសម្ដីធ្វើឲ្យខ្ញុំព្រួយបារម្ភថ្ងៃមួយប្រហែលជានាងចង់ដឹកក្បែរខ្ញុំទៅនាងខំភញាក់តាំងពីម៉ោង4គឺໄປខ្ញុំកំពុងរៀបចំចែងខ្លួនទៅភ្នំពេញនាងរត់មកអបចឹងខ្ញុំចុះខ្ញុំបានត្រាំតែថាប់កូនឲ្យប្រាំប្រាប់នាងថាមកតែធ្វើការហើយកូនក៏យំអី កូនឆ្លាតគេមិនយំទេរស្មីសំឡឹងមុខខ្ញុំធ្វើភ្នែកព្រិចៗតែនេះមិនយំទេបិញនោះខ្ញុំអណិតកូនខ្លាចចတ်ខ្ញុំឈិនឈើចើងតែចូលកូនស្ងតែមិនរួចមកប្រមុនជប់ខ្ញុំមកដាល់ផ្ទះរស្មីកេងមុខបាត់តាហានបណ្ដាច់ក្មិចខ្ញុំបានន័យប្រាប់ខ្ញុំថាបើខ្ញុំចេញតែធ្វើការបាត់មួយសិនទៅគាត់រករស្មីមិនឃើញគាត់ភ័យមិន នាំគ្នាចែកផ្លែកគ្នារករស្មីពេញភូមិនៅតែមិនឃើញគាត់ដើររកចៅផងជំផងព្រោះអណិតខ្ញុំដែលមានកូនតែមួយគាត់ចាំជឿមិនឃើញជួបមកខ្ញុំទេបើបាត់រស្មីមិនវិញនោះតតដាត់ទៅថ្ងៃត្រង់ទៅកាត់រករស្មីឃើញនៅក្រៅទូខောက်អីដែលមានតែប្រឡោះមួយដូចលមមអាចចូលពុនបែកូនស្រីរបស់ខ្ញុំកំពុងពូនຢູ່ម្នាក់ឯងម៉ៃគ្មេខ្ញុំបានសូធថា តាមពូនយំធ្វើអីណ៎ណាវិញមែនទេរស្មីប្រេបខ្ញុំនឹកមកតែមកប្រាប់ថាមិនអោយយំទេខ្ញុំខ្លាចមកខឹងខ្ញុំយំເປັນន៊ុមកដាច់ក្មៃខ្ញុំអបចៅលងលោកដល់ក டை អណិតចំណាយខ្ញុំវិញបានត្រឹមអង្គយំស្រណោះសំដីកូនរស្មីជាកូនងាយព្រៀនបណ្ដឹងនេះ ខ្ញុំមិនធ្លាប់បានវិញនាងសំបីតែមួយរំពាត់តាំងពីតូចដាល់ធំខ្ញុំក្រៃក្រមមីតែខ្ញុំធ្នំតម្រឹះកូនជ្រុលបានបាច់មិនថានាងចង់បានអ្វីខ្ញុំខិតខំរកឲ្យនាងតរតៃតែពេលខ្ញុំចង់បង្ពេញភេបកកក្នឹងតែខ្ញុំមិនអាចផ្ដាល់ឲ្យនាងបានខ្ញុំបានសនស្ំប្រាក់តាមទូរសាពនៅគេមួយឯនេះទូរសាពចេញដបងនោះបណ្ដំថ្មចោលក្បែរបានប៉ះស្មៃដេកអបទូរសាពរហូត ប្រពៃជាបថតែមួយគត់ដែលអាចឲ្យម្តាយកូនយើងនិយាយគ្នាបាន។រយៈស្មីតបតែអាយុ4ឆ្នាំទេតែជិះប្រើទូរស័ព្ទស្ដតជាងខ្ញុំទៅទៀត។ចំណាយខ្ញុំវិញនិយាយទូរស័ព្ទនៅលើតុកក្នុងបន្ទប់ធ្វើការរបស់ខ្ញុំ។ឲ្យតែពេលសម្រាកញ៉ាំបាយខ្ញុំឆ្លៀតពេលខលទៅនិយាយលេងជាមួយកូនចាប់តាំងពីពេលនោះមកខ្ញុំនឹងកូនអាចនិយាយជាមួយគ្នាបានរាល់ថ្ងៃមិនដូចមុនទេ។ ពរអរដ្ឋស្មីអង្គការ terestap រហូតមិនថាបាញាំឬពេលកែងឡើយខ្ញុំពិតជាមិនយល់ទេថាហេតុអ្វីក៏មនុស្សដែលជាជាមស្ាងអំពើល្អដូចជាខ្ញុំបែជាមកជួបការលំបាកចរានតាមម្លឹងបន្តែខ្ញុំអត់មានវិធីអ្វីជួយខ្លួនឯងឲ្យបានល្អប្រសើរក្រៅពីពេលលងចាត់ខ្លួនឯងថានេះជាកម្មរបស់យើងត្រូវតែទទួលគេចវេះមិនបានទេ ពេលអស់កម្មអស់ពីយើងនៅបានជួបជីវិតសកស្ានហានខ្ញុំត្រូវតែខំប្រឹងរស់បន្តទៅទៀតដើម្បីកូនស្រីតែមួយក្បត់របស់ខ្ញុំប្រុសខ្ញុំມັນអាចកាចលនឹងតាំងໄວក្មេងយ៉ាងនេះទេខ្ញុំមិនអាចបោះបង់នាងចោលឲ្យភពពេញកบาลមួយនៅលើលោកនេះបានឡើយនៅក្នុងឆ្នាំ2005ដែលជីវិតខ្ញុំធ្លាក់ដណ្ដាប់បំផត់ពេលនោះរស្មីអាយុ5ឆ្នាំ ចំណែកខ្ញុំចូលអាយុ41ឆ្នាំតាហើយខ្ញុំបានផឹកឆ្នាំខុសធ្វើអោយប្រតិកម្មស្មាតហ៍មិនបានរសផងខ្លួនខ្ញុំរងអស់ដោយជាមនុស្សយុត្តដែលបានតាច់តាច់ដោយការឆេចច្រត់กระเปះពវិនដែលចលាញ់ដំណើរការតាហើយញ៉ាំបាយបានត្រឹមតែ២-៣ស្លាប់ព្រេះប៉ុណ្ណោះធ្វើអោយខ្លួនខ្ញុំសតល់តែស្បែកហើយនឹងឆ្អឹងខ្ញុំក៏ត្រូវគេបញ្ចុះពីកាយងីនៅទស្សនៈវេជ្ជកលទីនេះ